អើយវ៉ៃហើយអាកូននោះវាដឹកឯងទៅវត្តហើយវាថាមកយកឯងវិញឥឡូវវាមិនមិនមកយកចប់ហើយហ្នឹងចាំនោះចាំឥឡូវឯងដើរកាត់ស្រែនេះកាត់តែមិនថាមកពីវត្តហ្នឹងខោជើងខ្លីមិនមែនទេនេះខោជើងវែងនេះដើរកាត់ស្រែវាសិតតែកជ្រៀងសិតតែស្មៅហ្នឹងកាលពីដើមអើយឲ្យតែដើរកាត់ចឹងនៅក្មេងៗខ្វះទេត្រីអឺវ៉ៃ បាក់រឿងកូនហ្នឹងមកចាំបាត់ចាំបាត់ឯងនៅពីក្មេងវិញមើលតែទឹកចេះចេះហ្នឹងទប់បាច់ហ្នឹងសិតតែត្រីហូបមិនអស់ទេតែទៅមកវិវត្តទៅបើយើងនិយាយចឹងវាអត់កើតវាបាបចា អើហើយចាំមើលវាតទៅមុខទៀតវាយ៉ាងម៉េច ចឹងបានថាទៅវត្តរាល់តែសិលឥឡូវបាន5សិលហើយនៅខ្វះតែមួយវត្តទៀតហ្នឹងវាស្មើនឹង7សិលហើយថែមតែ2វត្តទៀតវា10សិលហើយចុយសីស្ដោកហ្នឹងវ៉ាយអូចិត្តគ្រប់សិលហើយវើយអូមើលតែមើលមើលសាក់មើលឆ្កឹះមើលអីធំណាស់វើយអឺនៅរស់ហើយអើយឈប់កុំចឹងវើយចិត្តគ្រប់សិលហើយតើនោះនៅខ្វះតែ2វត្តទៀត10សិលហើយតាមតិចទៀតងាប់បែកតែកន្លះមកទៀតងាប់ហើយកូនចាំសិនងាប់ហើយទេអាក្មេងៗផុសខ្លែងហ្នឹងវាអត់ព្រមតាណាទេវើយវាអត់ទៅស៊ីបាយស៊ីទឹកទេអើយងាប់ហើយថាងាប់ងាប់អឺងាប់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 ទុកម្ដុំសិលចាប់ធ្វើមហូបសិនវាគ្មានវិណាឃើញទេគាត់តែថា អាចារ្យក៏មិនឃើញលោកលោកក្រៀកក៏មិនឃើញណាក៏មិនឃើញដែរចាំអត់ទៅអើយចាំយកទៅបន្លែងនៅផ្ទះហើយណោះអាចឹងលោកអើយមិនបាច់មកយកឪទេឪឆ្នាំក្រោយអាទឹកក្រោយឪមកវត្តទៀតឪដើរកាត់តាមហ្នឹងទៀតបាច់មកយកឪទេឪចេះដឹងរបស់ឪហើយក្បួនឪដឹងហើយអើយរួចមកពេលហើយប៉ុណ្ណេះអាចអីដែរ អូចប់អត់ហើយចប់អត់ហើយ។